إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد، فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون، أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون. Banda bopon muslim tak ahchi ti serlang cho jeung prang praeng pratibat da awai da Allah subhanahu wa taala bongkop pra ai ban phchop chuon ta tam bot banchie robas Allah ning awai da phchie karai robas trong keu Muhammad sallallahu alaihi wasallam ban thveu ai meul Allah subhanahu wa taala ban romlek da neak da mien chumnue tha dambei oi Allah subhanahu wa taala pdal oi ke នៅ ការ សន្តោស ប្រណី ឬ ក៏ កែ លម្អ នៅ ទង្វើ របស់ គេ នោះ គឺ ពួក គេ ត្រូវ តែ ប្រើ នៅ ពាក្យ សម្ដី មួយ ដែល ត្រង់ ត្រូវ ស្មោះ ត្រង់ ចំពោះ អល់ឡោះ ស៊ុបហាន តាអាល់ ជា ម្ចាស់ ពួក ពាក្យ ថា ពាក្យ សម្ដី ត្រង់ ត្រូវ កន្លែង នេះ គឺ សំដៅ ទៅ លើ អ្វី មួយ ដែល អល់ឡោះ ជា ម្ចាស់ បង្គាប់ ប្រើ ឲ្យ ស្រប តាម អ្វី ដែល រ៉សូល របស់ អល់ឡោះ ស៊ុបហាន តាអាល់ ជា ម្ចាស់ ទ្រង់ ធ្វើ ឲ្យ មើល الله បាន បញ្ជាក់ ប្រាប់ យើង ទាំង អស់ គ្នា នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា بسم الله الرحمن الرحيم يا أيها الذين آمنوا اتقوا الله وقولوا قولا سديدا يصلح لكم أعمالكم ويغفر لكم ذنوبكم ومن يطع الله ورسوله فقد فاز فوزا عظيما مين ني ថា អោ បណ្ដា អ្នក ដែល មាន ជំនឿ ទាំង ឡាយ ចូល ពួក អ្នក កោត ខ្លាច អល់ឡោះ ស៊ុបហានវ៉ តាឡា ហើយ ចូល ពួក អ្នក គោល ពាក្យ នៅ ពាក្យ សម្ដី ដ៏ ត្រង់ ត្រូវ ត្រង់ ចំណុច នេះ ក៏ អល់ឡោះ បាន ណែ នាំ សម្រាប់ អ្នក ដែល មាន ជំនឿ ឲ្យ គេ ប្រើ ពាក្យ សម្ដី ដ៏ ត្រង់ ត្រូវ គឺ ពាក្យ សម្ដី ទាំង ឡាយ ណា ដែល បង្ហាញ ពី ភាព យុត្តិធម៌ ពិត ប្រាកដ នៅ ក្នុង ច្បាប់ សាសនា អ៊ីស្លាម សូម កុំ ឲ្យ គេ ប្រើ ភាសា មួយ ក្នុង នៃ លេប ខាយ ក្នុង នៃ បន្ទោស បង្អាប់ គ្នា ឬ ក៏ បង្កប់ នៅ ក្នុង នៃ ការ ឈ្នះ នេះ គ្នា ឲ្យ សោះ អល់ឡោះ បាន បន្ត ទៀត ថា យុស្លិះ លាគុម អាម៉ាលាគុម ប្រសិន បើ អ្នក មាន ជំនឿ ធ្វើ ដូច្នេះ អល់ឡោះ នឹង កែ លម្អ នៅ អាម៉ាល របស់ ពួក គេ ឲ្យ ស្រប ទៅ តាម អ្វី ដែល អល់ឡោះ ស៊ុបហានវ តាឡា ទ្រង់ ចង់ បាន វ៉ៃ យ៉ាហ្វីរ លាគុម ذ នូបាគុម ឲ្យ ទ្រង់ ក៏ សន្តោស ប្រណី ឲ្យ ពួក គេ នៅ ទោស កំហុស ដែល ពួក គេ មាន ومن يطع الله ورسوله فقد فاز فوزا عظيما هاي كي كابتنا بقولنا هاي دا طاعت تام الله نن طاعت تام رسول ربه ترون كي كي بتجي تطول بان نو جوك جي دا ثم تي دوچنه الله جي مجا بان بان جاب آيات ني جم بوه تون بو دا سراب تام اوي دا الله جان بان نن سراب تام اوي دا بجي كري محمد صلى الله عليه وسلم نموك នោះ ហើយ បាន បកុល នោះ ខ្លាយ ទៅ ជា អ្នក ដែល ទទួល បាន នៅ ជោគជ័យ ដ៏ ពិត ប្រាកដ បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ ពាក្យ សម្ដី ដែល យើង ពោល ចេញ ទៅ គឺ សូម ឲ្យ មាន ការ ប្រុង ប្រយ័ត្ន ពី ព្រោះ រាល់ ពាក្យ សម្ដី ឬ ក៏ កាយ វិការ របស់ យើង ទាំង អស់ នៅ លើ ទុនយ៉ា នេះ អល់ឡោះ នឹង មិន បំភ្លេច ទេ អល់ឡោះ នឹង សួរ អល់ឡោះ នឹង ដាក់ ទណ្ឌកម្ម ទៅ តាម កម្រិត នៃ ភាសា ពាក្យ សម្ដី ដែល យើង និយាយ បង្កប់ នៅ អត្តន័យ នៃ ការ ជ្រៀត នេះ គ្នា បន្ទាប់ នៅ អត្តន័យ នៃ ការ បន្ទោស បង្អាប់ គ្នា គឺ សិត តែ ឋិត នៅ ក្នុង ប្រការ មួយ ដែល អល់ឡោះ ជា ម្ចាស់ ទ្រង់ ដាក់ ទណ្ឌកម្ម អល់ឡោះ ស៊ុបហានវ តាឡា បាន ណែ នាំ សម្រាប់ អ្នក ដែល មាន ជំនឿ នៅ ក្នុង អាយត 1 ផ្សេង ទៀត ថា បិស្មិល្លាហិ រ៉ាហ្មានិ រ៉ាហ៊ីម វ៉ាឡា តាក្វូ មា ឡៃសា លាកា បិ'ឥល្មុន
إن السمع والبصر والفؤاد كل أولئك كان عنه مسؤولا سورة الإسراء آيات 39 ដែល មាន ន័យ ថា អ្នក ទាំង អស់ គ្នា គឺ អ្នក មិន ត្រូវ និយាយ នៅ ពាក្យ ពេចន៍ ទាំង ឡាយ ណា ដែល អ្នក មិន ដឹង នោះ ទេ ត្រង់ ចំណុច នេះ ដែល អល់ ឡោះ ហាម ថា កុំ និយាយ មាន ន័យ ថា អ្វី ដែល មិន ពិត សម្រាប់ ខ្លួន ឯង សូម កុំ ប្រើ ពី ព្រោះ កាល ណា យើង និយាយ ចេញ ទៅ វា ត្រូវ បាន អ្នក ដទៃ ថត ចម្លង ហើយ អ្នក ដទៃ ថត ចម្លង ប្រសិន បើ វា ជា រឿង ពិត អัลฮัมดุลิลลาห์តែបើសិនជារឿងមិនពិតទេអល់ឡោះជាម្ចាស់នឹងសួរនៅថ្ងៃក្រោយដែលជាពិសេសគឺតាក់ទងនឹងបញ្ហាការលើកឡើងអំពីហុគមរបស់អល់ឡោះស៊ុបហានវតាឡាប្រសិនបើវាមាននៅក្នុងច្បាប់ឬក៏ការស្វែងយល់របស់យើងមានត្រឹមកម្រិតសូមប្រើត្រឹមកម្រិតដែលយើងចេះដឹងមានផ្ោះតាំងពិតប្រាកដព្រោះសម័យនេះមិនមែនជាសម័យដែលយើងបង្កើននៅចំណេះដឹងឬក៏បង្កើតនៅចំណេះដឹងផ្សេងផ្សេងទេព្រោះច្បាប់សាសនាអ៊ីស្លាមបានអល់ឡោះបញ្ចុះមកនប៊ីយើងមូហាំម៉ាត់សាឡាមគឺពេញលេញគ្រប់គ្រាន់ទៅហើយពីដែលអល់ឡោះបានហាមកន្លែងនេះគឺបុគ្គលណាដែលប្រព្រឹត្តបុគ្គលនោះទទួលនៅប្រកាសហារ៉ាមសូមគុំដើម្បីតែផលប្រយោជន៍ខ្លួនឯងឬក៏ដើម្បីគ្នានេះដល់អ្នកដទៃយើងចេះតែប្រើភាសាឬក៏លើកពីនេះដាក់ពីនោះនោះអ៊ីស្លាមហាមឃាត់អ៊ីស្លាមហាមឃាត់ព្រោះពាក្យសម្ដីដែលចេញទៅគឺជាពាក្យសម្ដីមួយដែលយើងមិនអាចតាមចាប់ទៅវិញបាននោះទេដូច្នេះយើងមើលអ្វីដែលអល់ឡោះបានរំលឹកដល់អាយុខានដើមសូមនិយាយតែពាក្យណាត្រង់ត្រូវនោះបានយើងទទួលបានក៏សល់ផលបុណ្យពីអល់ឡោះអ៊ូស៊ុបហានតាឡាអល់ឡោះថាម៉ាឡៃសាលកាប៊ីអ៊ីលមុននឹងអ្វីដែលណៃមិនដឹងមានន័យថាពេលខ្លះអ៊ីលមូរបស់យើងចាប់មិនគ្រប់ជ្រុងជ្រោយទេដូច្នេះសូមកុំដើរហួសពីអ្វីដែលអ៊ូឡាម៉ាបានកំណត់មកឬក៏ជាការបកស្រាយព្រោះពេលខ្លះការយល់របស់សាសនាវិទូអ៊ីស្លាមយើងហៅថាអ៊ូឡាម៉ាគឺជាការយល់គ្រប់ជ្រុងជ្រោយជាងការយល់របស់អ្នកអាវ៉ាមទូទៅព្រោះការយល់របស់អ៊ូឡាម៉ាគាត់ក្តោបជុំទាំងអស់ជុំវិញបញ្ហានៃចំណេះដឹងនៃការកាត់ហុគមដូច្នេះហើយទាមទារឲ្យយើងពិចារណានៅអាយត្តរបស់អល់ឡោះនេះដល់ឡោះហាមនេះគឺសូមកុំឲ្យនិយាយឬក៏ប្រើចំណុចណាមួយដែលយើងមិនបានដឹងស្ថានភាពពិតប្រាកដអល់ឡោះបានបន្តទៀតថាអ៊ីននសម៉ាជាការប៉ុណ្ណាការមើលការលឺវលបសរការឃើញឬក៏ការមើលឃើញនេះវលហ្វូអាតហើយនឹងចិត្តគំនិតរបស់មនុស្សនេះគុលលូឡាអ៊ីកកានអានហ៊ូមសូឡាទាំងអស់នេះអវយវៈដែលអល់ឡោះបានរៀបរាប់ទាំងអស់នេះគឺនឹងត្រូវគេដេញដោលសួរនៅថ្ងៃគីយ៉ាម៉ាត់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ប្រសិនបើយើងទាំងអស់គ្នានឹងថាពាក្យសម្ដីដែលយើងចេញទៅឬក៏ការដែលយើងឮឬក៏ការដែលយើងឃើញប្រសិនបើវាពិតប្រាកដហើយនឹងយើងផ្សព្វផ្សាយវាជោគជ័យតែផ្ទុយទៅវិញប្រសិនបើវាមិនប្រពិតប្រាកដទេមិនទាន់ច្បាស់ទេហើយយើងបែរទៅជានាំគ្នាផ្សព្វផ្សាយជួនកាលយើងឃើញតែមួយជ្រុងมันបានគ្រប់ដណ្ដប់ជុំវិញទាំងអស់នោះនោះហើយគឺជាអ្វីដែលអល់ឡោះនឹងសួរយើងទាំងអស់គ្នាអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងអាយ៉ាត់នេះគឺការលឺបន្តមកគឺការឃើញមានន័យថាតាមរយៈនៃការលឺនេះឯងដែលធ្វើឲ្យមនុស្សជោគជ័យហើយតាមរយៈនៃការលឺនេះឯងដែលធ្វើឲ្យមនុស្សធ្លាក់នរកក៏មានដែរជួនកាលយើងលឺយើងមិនបានពិចារណាយើងលឺយើងមិនបានស្វែងយល់ថាតើវាពិតឬមិនពិតហើយយើងបន្តទៅអ្នកដទៃយើងក៏ជាអ្នកដែលរួមចំណែកក្នុងការដល់អល់ឡោះជាម្ចាស់នឹងសួរនៅថ្ងៃគីយ៉ាម៉ាត់មកដែរដូចគ្នាដែរការឃើញដូច្នេះហើយបានជាយើងគួរតែរំលឹកសម្រាប់ទាំងអស់គ្នាថាប្រសិនបើវាជារឿងពិតយើងនាំគ្នាផ្សព្វផ្សាយហើយកុំបង្កប់នៅអត្ថន័យចង់បានទិសដៅផ្សេងតែប្រសិនបើវាជារឿងមិនពិតចូលកុំផ្សព្វផ្សាយព្រោះវាមិនមានអ្វីចំណេញក្រៅពីយើងទទួលខុសត្រូវខ្លួនឯងនោះទេអល់ឡោះបានបញ្ជាក់នៅក្នុងចំណុចនេះផងដែរជុំវិញបញ្ហាចិត្តរបស់មនុស្សព្រោះតាមរយៈចិត្តនេះហើយដែលធ្វើឲ្យមនុស្សជោគជ័យឬក៏មិនជោគជ័យពីព្រោះមនុស្សច្រើនណាស់ដែលធ្លាក់ទៅក្នុងនរករបស់អល់ឡោះដោយសារចិត្តមានះដោយសារចិត្តឈ្លាសនេះដោយសារចិត្តគុំគួននេះឯងអញ្ចឹងត្រូវប្រុងប្រយ័ត្នមែនទែនត្រូវការដោះខាត់ចិត្តរបស់យើងឲ្យបានល្អប្រសើរពីព្រោះបើមិនដូច្នោះទេតាមរយៈចិត្តនេះហើយដែលធ្វើឲ្យមនុស្សធ្លាក់ទៅក្នុងអវិជ័យរបស់អល់ឡោះសុបហានតាឡាយមនបីយើងមូហាំម៉ាត់សុសឡាមបានរំលឹកអំពីអវយវៈដែលសំខាន់នេះគឺចិត្តនេះនៅក្នុងប្រសាសន៍របស់លោកថាអ៊ីនណាហ្វិលយាសាឌីមុដរ៉ាអ៊ីដាសាលាហាត់សាលាហាល់យាសាឌូគុលលូ
وإذا فسد فسد الجسد كله ألا وهي القلب نبي بامي برساتها جكابتنا نكنون كلون ربما منو كو ومين شيم ويدوم برسن با شيم ويدوم نيه ويلا كلون بران ربما بكل نو كو لا تم توي توين برسن با شيم ويدوم نكنون كلون نيه وي أقرا كو وي نن أقرا توي كلون بران ربما بكل نو أقرا نو من مين جيجت ترو جنب مين ني تحا نوي سا جت ني أي đại phu ơi manu lai tới chi dốc nết với chi sát tư lai tới chi nét đại dùng khôn hai cô anh lai tới chi nét đại sụp hiệp điệp sản nếu phi na đại dừng đô khách chết rồi bao nhiêu người bàn lọ đối với hai số dương tự ác ni bằng phải đô khách chết rồi bao nhiêu ở sau tự tam ở vây đó Allah chỉ mình cha chẳng bàn số công bằng cao chết rồi bao nhiêu dốc Islam khi này thưa chi sát tư đang bay phải giao cho vây mui nếu bị khang cai khôn được bọc luôn ពេលយើងគិតថាឌុនយ៉ានេះយើងជោគជ័យប៉ុន្តែថ្ងៃអាខិរ៉ាត់អល់ឡោះជាម្ចាស់មិនបានផ្ដល់ឲ្យបុគ្គលនោះជោគជ័យឡើយដូច្នេះត្រូវប្រឹងប្រែងដកហាត់ចំពោះបញ្ហានេះបើមិនដូច្នោះទេបុគ្គលនោះនឹងក្លាយទៅជាបុគ្គលដែលយងភ្នងហើយនឹងក្លាយទៅជាបុគ្គលដែលជាសត្រូវរបស់អល់ឡោះស៊ុបហានវតាឡាអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអ៊ីនណាស់លីអាយ៉ាទី 78 بسم الله الرحمن الرحيم والله أخرجكم من بطون أمهاتكم لا تعلموا شيئا وجعل لكم السمع والبصر والأبصار والأفئدة لعلكم تشكرون من نيتها هاي الله سبحانه وتعالى كي مجاه دائمان من جين بؤنه ពីពោះម្ដាយរបស់ពួកអ្នកទាំងអស់គ្នាដែលក្នុងពេលដែលពួកអ្នកមិនដឹងអ្វីទាំងអស់ហើយទ្រង់បានបង្កើតឲ្យពួកអ្នកនៃការលឺការឃើញហើយនឹងចិត្តគំនិតដោយសង្ឃឹមថាពួកអ្នកសម្ដែងការអរគុណចំពោះអល់ឡោះស៊ុបហានអាឡាអល់ឡោះបានរំលឹកអវយវៈទាំងបីនេះដោយសារវាជាអវយវៈដែលសំខាន់ដើម្បីឲ្យមនុស្សស្គាល់អំពីតម្លៃដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យពួកគេនៃការលឺ ការឃើញនឹងចេះគិតពិចារណាគឺដួងចិត្តនឹងឯងដូច្នេះមនុស្សត្រូវតែចេះសម្ដែងការអរគុណចំពោះអល់ឡោះជាម្ចាស់ចំពោះអ្វីដែលអល់ឡោះបានផ្ដល់ឲ្យគេគឺមិនត្រូវវីគ្នានឹងម្ចាស់ដែលជាអ្នកបង្កើតនោះឡើយតាមរយៈនៃការវីគ្នាមានន័យថាគាត់ប្រើការលឺរបស់គាត់ផ្សេងពីអ្វីដែលអល់ឡោះចង់បានគាត់ប្រើការមើលរបស់គាត់ខុសពីអ្វីដែលអល់ឡោះប្រាថ្នាចង់បានហើយគាត់ការប្រើការគិតរបស់គាត់ដែលផ្ដើមចេញពីចិត្តរបស់គាត់ ខុសពីអ្វីដែលអល់ឡោះចង់បាននោះគឺជាអ្នកដែលវីគ្នានៅនឹងអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់នៅនិមិត្តដ៏សំខាន់នេះដល់ពួកគេដូច្នេះជាសេចក្តីសរុបយើងឃើញថាអ្វីដែលប្រសើរសម្រាប់យើងអ៊ុម្មាត់មូហាម៉ាត់សុលឡាមនៅគ្រប់ចំនួននេះគឺយើងត្រូវតែរក្សាព័ត៌មានពិតការពិតដើម្បីជាការផ្សព្វផ្សាយជាពិសេសរឿងហុគមសូមកុំបំភ្លើសហើយក៏សូមកុំបំបាត់ហើយត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយជៀសវាងការច្បិចយកមួយចំណុច ហើយប៉ាហូកុំទូទៅវាសិតតែជាប្រការដែលនាំឲ្យគ្រោះថ្នាក់ហើយយើងស្ថិតនៅក្នុងប្រទេសដែលមិនមែនសាសនាអ៊ីស្លាមទាំងអស់នោះទេសៃណាលីរ៉ាឌីយ៉ាឡោះអានហ៊ូមានការលើកឡើងថាសៃណាលីរ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយប្រាប់សាហាបរបស់គាត់ម្នាក់គូគាត់របស់គាត់ម្នាក់នៅក្នុងនៃនៃការពាក់ព័ន្ធទៅនឹងដួងចិត្តរបស់មនុស្សថាអ្នកដែលនាំមកនៅសម្ដីនេះគឺគូមៃអ៊ីប្នូស៊ីយ៉ា កុមៃអ៊ីប្នូស៊ីយ៉ាថ្ងៃមួយគាត់បាននិយាយថាសៃណាលីមកកាន់ដៃរបស់គាត់ហើយក៏ទាញគាត់ទៅផុតពីគេពីឯងហើយគាត់បាននិយាយថាយ៉ាកុមៃអ៊ីប្នូស៊ីយ៉ាអលកូលូបអូអៃយ៉ាតុនហ្វខៃរូហាអូអាហលលខៃរមានន័យថាអោកុមៃអ៊ីប្នូស៊ីយ៉ាចិត្តរបស់មនុស្សនេះណាប្រៀបបានដូចជាធុងស្តុករបស់មួយ ហើយធុងស្តុកដែលល្អនោះចូលអ្នកដាក់របស់ល្អឲ្យពេញវាទៅហើយថែរក្សាវាអញ្ចឹងសម្ដីសៃណាលីតាមការលើកឡើងរបស់អ្នករីកាថានេះជាសម្ដីរបស់សៃណាលីអញ្ចឹងគាត់ចង់និយាយថាចិត្តរបស់មនុស្សនេះគឺជាកន្លែងស្តុកសំភារៈសំខាន់ណាស់ប៉ុន្តែគាត់ណែនាំថាស្តុកអាល្អណាស់កុំស្តុកអាក្រក់កាលណាស្តុកអាក្រក់វានៅអាសាខ្លួនឯងហើយ អញ្ចឹងគាត់ណែនាំអញ្ចឹងសម្ដីរបស់គាត់វិញក៏ប៉ុន្តែអ្វីដែលលោកដកស្រង់ចំណុចនេះគឺពាក់ព័ន្ធទៅនឹងដួងចិត្តរបស់មនុស្សអញ្ចឹងចំណុចនេះគឺជាការដាស់តឿនសម្រាប់យើងទាំងអស់គ្នាថាសូមកុំដាក់នៅក្នុងចិត្តរបស់យើង
នៅក្នុងសិផ័តនៃការឈ្នះនេះឬក្នុងសិផ័តនៃការបំផ្លាញវាអត់ចំណេញទេវាអត់ចំណេញទេប៉ុន្តែអ្វីដែលជាការពិតយើងនាំគ្នាបញ្ចេញមកអានឹងបានត្រឹមត្រូវហើយត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយពីព្រោះបើមិនដូច្នោះទេបុគ្គលនោះក៏នឹងមានវិបដិសារីដែរហើយវាធ្វើឲ្យបុគ្គលដែលជាអ្នកដែលបញ្ចេញនៅអ្វីដែលមិនពិតប្រាកដនេះគឺខ្លួនគាត់ខ្លួនឯងជាអ្នកដែលតល់ច្រកនឹងមិនមានអ្នកដែលត្រូវគាត់អាចណែនាំបានដោយសារវាជារឿងតល់ច្រកអញ្ចឹងសូមយកអំពើល្អហើយសូមបើកចិត្តឲ្យទូលាយហើយរក្សាតែអំពើល្អក្នុងចិត្តរបស់យើងហើយបោះបង់អំពើអាក្រក់និងសិផាត់ជានេះដែលជាពិសេសឲ្យដកចេញពីខ្លួនប្រាណរបស់យើងបើមិនដូច្នោះទេកត្តាជោគជ័យរបស់គាត់គឺមានភាគរយតិចណាស់សម្រាប់ជីវិតរបស់គាត់ពីព្រោះថាគ្មានអ្នកណាមួយស្រឡាញ់អ្នកដែលឈ្នះនេះទេពេលដែលគេមិនតន់ដឹងមិនអីទេពេលដែលគេដឹងគឺគាត់ពិតជាបរាជ័យនៅក្នុងឆាកជីវិតរបស់គាត់ហើយដែលជាពិសេសគឺតេតតនៅហូកុមអ៊ីស្លាមដែលគាត់បញ្ចេញឬក៏គាត់ចង់ឲ្យល្បីល្បាញដើម្បីឲ្យគេកោតសរសើរទោះបីខុសពីការពិតក៏គាត់បញ្ចេញដែរនោះហើយគឺជារឿងមួយដែលគ្រោះថ្នាក់បំផុតយើងសូមព្រះអម្ចាស់ហូសុបហានតាឡាជាម្ចាស់ឲ្យចិត្តរបស់ពុំមួយឥស្លាមរបស់យើងគឺជាចិត្តមួយដែលស្មោះត្រង់ហើយសូមព្រះអម្ចាស់ជាម្ចាស់ឲ្យសម្ដីសម្ដៅរបស់ពុំមួយឥស្លាមរបស់យើងគឺកើតចេញពីភាពស្មោះត្រង់ហើយនិយាយតែការពិតនឹងសូមអរពីអល់ឡោះបញ្ជាពួកយើងទាំងអស់គ្នាអំពីសៃផនប៊ីស្មិលឡាហិរ៉ះម៉ានិរ៉ាហ៊ីមគុលហូវឡឡោះវ៉ាហដអល់ឡោះស៊ម៉ាដឡាំយ៉ាលីដវ៉ាឡាំយូឡាដវ៉ាឡាំយ៉ាគុលឡូគូហ្វានអាហដអកូលូម៉ាតស្មាអ៊ូនវ៉ាអស្តូហ្វីរុលឡោះលីវ៉ាលាគុមវ៉ាលីជីមីអ៊ីលមូស្លីមីនមីនគុលឌាំអ៊ីនណូហូវ៉ាលហ្គាហ្វូរុរ៉ាហ៊ីមالحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صلِّ وسلِّم وبارِك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ដើម្បីជម្រះសម្អាតក្មេងដែលជាកូនចៅជាក្មួយជាចៅរបស់យើងចូលយើងប្រឹងប្រែងជម្រះសម្អាតចិត្តរបស់គាត់ពីតូចឲ្យហើយដើម្បីឲ្យចិត្តដ៏ល្អនេះឬក៏ដើម្បីឲ្យដុំឈាមមួយដុំនេះក្លាយជាដុំឈាមមួយដែលល្អស្ថិតនៅក្នុងបទបញ្ជារបស់អល់ឡោះទូសុបហានតាឡាប្រសិនបើយើងមិននាំគ្នាកែលម្អក្មេងដែលជាកូនជាចៅជាក្មួយរបស់យើងទេនោះប្រកាសជាវិបត្តិនឹងកើតឡើងសម្រាប់យើងនៅពេលដែលគេធំឡើងហើយចិត្តរបស់គេមិនមែនជាចិត្តមួយដែលឥស្លាមត្រូវការគឺច្បាស់ជានាំវិបត្តិនេះធ្លាក់ដល់ក្រុមគ្រួសារមិនខានឡើយដូច្នេះក្នុងនាមយើងជាអ្នកដែលចង់ឲ្យក្រុមគ្រួសាររបស់យើងល្អជាអ្នកដែលចង់ឲ្យក្រុមគ្រួសាររបស់យើងស្ថិតនៅក្នុងចង្កោមអ្នកដែលគេសរសើរនៅក្នុងសហគមន៍ឬនៅក្នុងផ្ទះរបស់យើងក៏យើងប្រឹងប្រែងចំពោះបញ្ហាទាំងនេះព្រោះគ្មានអ្នកណាអាចជួយក្រៅពីយើងជួយប្រឹងប្រែងជួយដល់ខ្លួនឯងឬនៅក្នុងក្រុមគ្រួសាររបស់ខ្លួនឯងឡើយហើយថ្ងៃនេះជាថ្ងៃយុមអាចសូមយើងទាំងអស់គ្នាប្រឹងប្រែងសលវាតលើនបីយើងមូហាំម៉ាឌុនសសឡាមច្រើនព្រោះអល់ឡោះជាអ្នកដែលជំរុញឲ្យធ្វើការសលវាតលើនបីមូហាំម៉ាឌុនសសឡាមអល់ឡោះហ៊ូស៊ុបហានតាឡាបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាអ៊ីនណឡោះវ៉ាម៉ាឡាអ៊ីកាតហ៊ូយុសលលូនអាឡានបីយាអាយូហាឡាហ្ស៊ីនអាមានូសលលូអាឡៃហ៊ីវ៉ាសលីមូតាស្លីមាវ៉ាកាលសលឡោះអាឡៃហ៊ីវ៉ាសលាមمن صلى علي واحدا صلى الله عليه بعشرة اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم رضي عن الخلفاء الراشدين أبو بكر وعثمان وعمر وعثمان وعلي وعن صحابة أجمعين برحمتك يا رحمن الرحيمين
اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لهم اللهم ارحمهم برحمتك يا أرحم الراحمين اللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك وأعداء الدين اللهم من يريد بنا بسوء فجنبنا منهم وجنبهم منا برحمتك يا أرحم الراحمين اللهم اصلح أحوال المسلمين وشبابهم ونساءهم وأطفالهم ودعفاءهم برحمتك يا أرحم الراحمين اللهم تقبل منا أعمالنا صالحة اللهم تقبل منا دعانا وأعمالنا صالحة إنك أنت السميع العليم وبرحمتك يا أرحم الراحمين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار فيا عباد الله ولذكر الله أكبر والله يعلم ما تصنعون وأقيموا الصلاة